អ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិឬ UN អំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបើកការស៊ើបអង្កេតទៅលើករណីបាញ់សម្លាប់លោកជីវវិជានិងសកម្មជនផ្សេងទៀតឡើងវិញដើម្បីបញ្ចប់នូវវប្បធម៌នីតិភាពដោយផ្ដល់យុត្តិធម៌ដល់ក្រុមគ្រួសារនិងជនរងគ្រោះដែលបានស្លាប់យ៉ាងអាក្រមាំងផងដែរគេហទំព័ររបស់ការិយាល័យទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាបានផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃទី24ខែមករានេះថារយៈពេល18ឆ្នាំហើយដែលសមត្ថកិច្ចនៅតែរកឃាតករសម្លាប់សកម្មជនសិទ្ធិមនុស្សនិងជាប្រធានសហជីពលោកជីវវិជាមិនទាន់ឃើញក្រៅពីបុរស2នាក់ដែលត្រូវបានចាប់ខ្លួននិងដាក់ពន្ធនាគារកាលពីឆ្នាំ2005ប៉ុន្តែត្រូវបានដោះលែងឲ្យរួចទោសវិញ5ឆ្នាំក្រោយមកភ្នាក់ងាររបស់អង្គការសហប្រជាជាតិមួយនេះអះអាងថារហូតមកទល់បច្ចុប្បន្ននេះការស្លាប់របស់លោកជីវវិជាមិនទាន់បានទទួលនៅដំណោះស្រាយនិងយុត្តិធម៌នៅឡើយទេអគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោក Antonio Guterres បានអំពាវនាវជាថ្មីទៀតដល់អាជ្ញាធរកម្ពុជាឲ្យបើកការស៊ើបអង្កេតឲ្យបានម៉ត់ចត់និងមិនលំអៀងលើករណីនៃការសម្លាប់រួមទាំងការបាត់ខ្លួនទាំងឡាយដើម្បីបញ្ចប់នូវវប្បធម៌នៃទណ្ឌភាពនៅកម្ពុជានិងផ្ដល់យុត្តិធម៌ដល់គ្រួសារក៏ដូចជាលោកជីវវិជានិងអ្នកការពារសិទ្ធិមនុស្សផ្សេងទៀតដែលបានស្លាប់យ៉ាងអាក្រមាំងផងដែរក្នុងគេហទំព័ររបស់ការិយាល័យទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាបានលើកឡើងថាកាលពីឆ្នាំមុននេះអគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោក Antonio Guterres បានអំពាវនាវជាថ្មីម្ដងទៀតដល់អាជ្ញាធរកម្ពុជាឲ្យបើកការស៊ើបអង្កេតឲ្យបានម៉ត់ចត់និងមិនលំអៀងទៅលើករណីនៃការសម្លាប់និងការបាត់ខ្លួនទាំងឡាយនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់លោកស្ដីពីទួនាទីនិងសមិទ្ធផលរបស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក្នុងការជួយរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដើម្បីលើកកម្ពស់និងការពារសិទ្ធិមនុស្សជាមួយគ្នានេះដែរនៅខួបថ្ងៃទី18ឆ្នាំសំទោសនៅខួប18ឆ្នាំនៃការបាញ់សម្លាប់មេដឹកនាំសហជីពកាលពីថ្ងៃទី22ខែមករាកន្លងមកនេះក្រុមសហជីពសច្ញាតនិងអ្នកនយោបាយបានលើកឡើងនៅមុខរូបសំណាក់របស់លោកជីវវិជាថារដ្ឋាភិបាលនិងអាជ្ញាធរកម្ពុជាមិនមានឆន្ទៈក្នុងការចាប់ខ្លួនឃាតករដែលបានបាញ់សម្លាប់លោកជីវវិជាមកដាក់ទោសនោះឡើយទើបបានទុកឲ្យជន់ដៃដល់និងអ្នកនៅពីក្រោយក្នុងនៃការបាញ់សម្លាប់មេដឹកនាំសហជីពរូបនេះមានសេរីភាពដល់ទៅ18ឆ្នាំករណីនេះក្រុមសហជីពសច្ញាតនិងអ្នកនយោបាយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាចាប់ខ្លួនជនល្មើសដែលបានបាញ់សម្លាប់លោកជីវវិជានៅកណ្តាលរាជធានីភ្នំពេញដាក់ទោសតាមផ្លូវច្បាប់ដើម្បីបញ្ចប់វប្បធម៌នៃទណ្ឌភាពនឹងបញ្ឈប់ការបាញ់សម្លាប់ការចាប់ចងការចាប់ដាក់ពន្ធនាគារបន្តទៀតដោយថាទង្វើទាំងអស់នោះមិនមែនជាដំណោះស្រាយសម្រាប់ពលរដ្ឋនិងកម្មករនៅកម្ពុជានោះទេលោកជីវវិជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានឃាតករបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី22ខែមករាឆ្នាំ2004នៅតូបលក់កាសែតក្រោយវត្តលង្កាកណ្ដាលទីក្រុងភ្នំពេញរយៈពេល18ឆ្នាំមកនេះអាជ្ញាធរនៅមិនទាន់បាននាំខ្លួនឃាតករពិតប្រាកដនិងអ្នកបញ្ជានៅពីក្រោយខ្នងយកមកផ្ដន្ទាទោសនោះទេក្រៅតែពីឃាតករសពនិមិត្ត២រូបគឺលោកប៊ុនសំណាងនិងសុកសំអឿនចំណែកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី21ខែមករាដោយចោទប្រកាន់ដោយចោទជាសំណួរថាតើពលលឺយុត្តិធម៌នៅឯណាសម្រាប់លោកជីវវិជារយៈពេល18ឆ្នាំមកនេះក្រុមនេះទាមទារឲ្យរដ្ឋាភិបាលកម្ពុជារកយុត្តិធម៌ជូនគ្រួសារលោកជីវវិជាដើម្បីបញ្ចប់វប្បធម៌នៃទណ្ឌភាពនៅកម្ពុជានិងផ្ដល់យុត្តិធម៌ដល់គ្រួសាររួមទាំងជនរងគ្រោះផងដែរ។